នៅក្នុងឱកាសនេះដែរខ្ញុំសូមលើកយកនូវប្រធានបទមួយដែលទាក់ទងនឹងអំពីអភិដាគូជំនឿតំប្រើរបស់អានិសិនអភិវឌ្ឍន៍ជាមនៅយើងរបស់គ្នាជំនឿអ៊ីស្លាមត្រូវតែតតិកតបញ្ញាជំនឿចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាម្ចាស់អញ្ចឹងនៅក្នុងចំណោមអ៊ីម៉ានដែលយើងត្រូវជំនឿចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡានោះថាអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាម្ចាស់ដែលជាអ្នកបង្កើតអ្វីអ្វីទាំងអស់ហ្នឹងអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាគេជាម្ចាស់ដែលជាអ្នកបង្កើតមក្លោកទាំងមូលនៅអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាអ្នកបង្កើតពេលវេលានិងអលកាហើយទីកន្លែងទាំងអស់អញ្ចឹងទាំងអស់នេះគឺជាមក្លោករបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាវហូអាឡាគុលលីឆៃកាឌីរអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាម្ចាស់មហាគួសាខ្លាំងតែលើរាល់អ្វីអ្វីទាំងអស់ហើយក៏យើងត្រូវអ៊ីម៉ានចំពោះអល់ឡោះនៅអ្វីដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាម្ចាស់បានប្រាប់នៅក្នុងគម្ពីរអល់កូរ៉ានអ្វីដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាម្ចាស់បានរៀបរាប់ដោយខ្លួនឯងផ្ទាល់នៅក្នុងតាមរយៈគម្ពីរអល់កូរ៉ានអំពីបណ្ដាស៊ីផាត់ស៊ីផាត់របស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡានិងអស្មាបណ្ដាឈ្មោះរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាដែលទ្រង់បានរៀបរាប់ដែលខ្លួនឯងនៅក្នុងគម្ពីរកូរ៉ានអំពីបណ្ដាស៊ីផាត់ដែលសំភុរណាស៊ីផាត់កាម៉ារបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាដែលស័ក្តិសមយ៉ាងនេះគូបិយាឡានីដែលស័ក្តិសមទៅនឹងស៊ីផាត់ស៊ីផាត់របស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជឿយើងទៅតែជឿទៅលើដំណឹងទាំងអស់នេះដោយគ្មានការតះរិះកែប្រែអត្ថន័យដើមរបស់វាឬក៏បដិសេធនៅអត្ថន័យរបស់វាឬក៏ការព្រៀបធៀបអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាមួយនឹងមក្លោកគឺដាច់ខាតយើងមិនអាចព្រៀបធៀបអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាជាមួយនឹងមក្លោកបានទេពីព្រោះអ្វីដែលជាស៊ីហ្វាត់របស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាវាខុសពីស៊ីហ្វាត់របស់មក្លោកបានទៅទោះបីជាអ្នកទទួលយកនៅស៊ីហ្វាត់របស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាណាមួយដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានរៀបរាប់ដោយខ្លួនឯងក្នុងពាក្យកូរ៉ាននេះគឺមិនដូចមក្លោកទេកុំភ័យខ្លាចថាស៊ីផាត់នោះវាដូចស៊ីផាត់មក្លោកគឺពីព្រោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានបញ្ជាក់ក្នុងពាក្យកូរ៉ានឡៃសាកមីធលីហ៊ីឆៃអ៊ុនវ៉ាហ្វាសមីអ៊ុនអស់គ្មានអ្វីមួយមកប្រៀបធៀបនឹងអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាអំពីស៊ីផាត់មក្លោកកុំភ័យខ្លាចណាអញ្ចឹងបណ្ដាស៊ីផាត់ដែលអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាបានរៀបរាប់ក្នុងពាក្យកូរ៉ានគឺយើងត្រូវតែជឿត្រូវតែទទួលយកណាដោយមិនបដិសេធនៅអត្ថន័យដើមរបស់វាឬក៏ដល់ព្រៀបធៀបនៅប្រការណាមួយជាមួយអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាអញ្ចឹងនេះគឺជាអាកីដាបណ្ដាសាលហ្វុសសលដែលយើងទាំងអស់គ្នាត្រូវតែប្រកាន់យកទាក់ទងទៅនឹងសិផាសិផាតរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាយ៉ាហើយយើងត្រូវទទួលយកនៅអ្វីដែលរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហ្សាឡាមបានប្រាប់មកក្នុងបណ្ដាហាឌីសដែលសោះហេដែលត្រឹមត្រូវដែលបានរៀបរាប់អំពីសិផាតរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាតែយើងត្រូវតែទទួលយកយើងត្រូវទទួលយកដោយពេញចិត្តអំពីបណ្ដាសិផាតរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាដែលណាប៊ីសល្លល្លោះអាឡៃហ្សាឡាមដែលបានរៀបការអំពីណាប៊ីសល្លល្លោះអាឡៃហ្សាឡាមមកចំពោះយើងទាំងអស់នេះយើងត្រូវទទួលយកណាចេញគឺជាគួរជំនឿរបស់យើងជាអ្នកអានិស្សិនទីបុជាម៉ាហើយចូលយើងក៏
កែប្រែនៅអត្តន័យដើមរបស់វាឬក៏ដោយយកអកលយើងណាមួយដោយការគិតឃើញរបស់យើងថាអូសិផាត់នេះមិនស័ក្តិសមនឹងអល្លោះយើងត្រូវតែដាក់វាយើងត្រូវតែបកប្រែនៅអត្តន័យដើមអានឹងវាជាបញ្ហាមួយដែលកើតឡើងនៅអាខិរ zaman ដោយលទ្ធផលរបស់អ៊ីលមុលកាឡាមទស្សនវិជ្ជាវិជ្ជាទស្សនៈរបស់វិជ្ជាដែលបានហូរចូលមកក្នុងអ៊ីលមុលរបស់ឧម្មាអ៊ីស្លាមដែលនាំឲ្យអាកីដាដល់ត្រឹមត្រូវនឹងវង្វេងអំពីពីពីដល់ដល់ត្រឹមត្រូវរបស់បណ្ដាសម្បត្តិអញ្ចឹងគាត់នេះគឺជាអ្វីដែលចាំរំលឹកតើតើនៅពីដល់ហើយអ្វីដែលចាំបកស្រាយនៅពីនេះគឺដូចដែលបានសន្យាថាលោកបកស្រាយតើតើទៅនឹងប្រយោគមួយដែលគេលើកឡើងថាអល្លោះមកយូតបិលាបកាអញ្ចឹងយើងទាំងអស់គ្នាតែងតែលើកហើយបងប្អូនមួយចំនួនគាត់ក៏បានសួរមកជាពលរដ្ឋទូទៅនិយាយទៀតដើម្បីបកស្រាយតើប្រយោគមួយនេះមានន័យដោយម្តេចហើយបង្កប់ដោយអត្ថន័យអ្វីខ្លះចឹងអ៊ីសឡោះមានឱកាសនេះលើកមកស្រាយដោយលក្ខណៈសង្ខេបអ៊ីសឡោះអញ្ចឹងយើងនឹងហៅថាពាក្យដែលថាអល្លោះមកយុគដែលមកកាអល្លោះមានដោយគ្មានទីអញ្ចឹងប្រយោគនេះអ៊ុលឡាម៉ារ៉ាហ៊ីមហ៊ុឡោះក៏បានបញ្ជាក់ថាគឺជាប្រយោគមួយដែលបង្កប់ទៅដោយអត្ថន័យដែលវើទៅបង្កប់ទៅដោយអត្ថន័យមួយដែលមិនត្រឹមត្រូវជាច្រើនអញ្ចឹងមិនត្រូវតែបកស្រាយអញ្ចឹងបើសិនជាអ្នកនិយាយនោះគាត់ថាអល្លោះមានដោយគ្មានទីកន្លែងចង់មានថាម៉េចឲ្យគាត់បកស្រាយពីព្រោះអល្លោះសុបានមកដល់ជាម្ចាស់បានបញ្ជាក់ក្នុងនោះពុទ្ធអរគុណថាត្រង់នៅលើអរិយនៅលើ7ជាន់នេះឃើញទេអានេះយើងបកស្រាយមកឲ្យគាត់ក៏ប៉ុន្តែយើងសួរថាពាក្យដែលថាអល្លោះមានដោយគ្មានមានន័យថាបើសិនជាគាត់មានន័យថាបច្ចកក៏ចង់មានន័យថាអល្លោះគ្មានតម្លៃនេះចង់និយាយថាកន្លែងដែលជាមកនោះអូខេអានេះត្រឹមទេណាពីព្រោះអល្លោះសុផានវត្តឡាមិនចេះអត់ត្រូវការមកនោះអានោះយើងឯកភាពទាំងអស់បណ្ដាមុមាត់ក្នុងនបីគឺអត់មានណាចំទុះហាអល្លោះសុផានវត្តឡាមិនចេះអត់ត្រូវការមកនោះហើយអត់ត្រូវការកន្លែងគឺចឹងកន្លែងទីមកនោះណាអញ្ចឹងគេហៅថាកន្លែងមានន័យថាកន្លែងដែលមូហីគុនយីហាបោដែលហៅថាកន្លែងទៅដល់ណាវាព័ទ្ធជុំវិញយើងអញ្ចឹងអល្លោះសុបានតឡឹងមានកន្លែងណាដែលអាចព័ទ្ធជុំវិញអល្លោះសុបានរបស់តឡឹងបានទេពីព្រោះអល្លោះសុបានមហាធំធេងជាទីបំផុតណាអញ្ចឹងបើសិនជានិយាយចាំមានន័យថាកន្លែងដែលនេះគឺមានន័យថាកន្លែងដែលជាមកលោកនោះអានោះគឺតែអត់មានកន្លែងក៏ប៉ុន្តែអ្វីដែលជាបញ្ហាអ្នកដែលនិយាយនេះគេចង់មានន័យថាបដិសេធថាអល្លោះសុបានរបស់តឡឹងមិនមែនទេបើសិនជាគាត់និយាយក្នុងន័យនេះគឺខុសមិនត្រឹមត្រូវទេពាក្យសម្ដីនេះដោយសារវាខុសអំពីបណ្ដាខុសតាមជាច្រើនដែលបានរៀបចំមកក្នុងពាក្យអល់កុរអានហើយទ្រង់បានបញ្ជាក់ទៅខ្លួនឯងផ្ទាល់ថាអល់ឡោះសុបហានវតាឡាអ៊ីស្តវ៉ាអាឡាអ៊ូអរ៉ាហ្មានអាឡាអរស៊ីស្តវ៉ាទ្រង់មហាសម្បត្តិម្ចាស់មហាសម្បត្តិរ៉ាហ្មាននៅលើអរ៉ាហ៍ហើយអរ៉ាហ៍ឈិននៅណានៅលើបំពេញចិត្តដោយអានិនាប៊ីសល្លល្លោះអាឡៃសាឡាមចៅអល់ឡោះសុបហានណា
យ៉ាងច្បាស់លោកឃើញទេអោហើយបានហាឌីសរបស់នប៊ី sallallahu alaihi wasallam ជាច្រើនបានបញ្ជាក់មកថាអល់ឡោះ subhanahu wa ta'ala នៅលើ arsh Allahu fawqa al-arsh ឥឡូវក្នុងហាឌីសដែលនោះបញ្ជាក់នឹងទីអ៊ីនសាឡោះយើងចង់និយាយថាពាក្យនេះគឺជាពាក្យមួយដែលអាហ្លីបិដាមិនលជាមីយាទីវលមុតាហ្សលីទីអហ្វលអាសាអ៊ីរ៉ាក់វលម៉ាឌីជីក្រុមដែលសសាត់ក្នុងវិញអំពីមេគីរបស់សាឡាហ៍អ្នកចំនួនមុនដែលអតិញ្ញាទទួលស្គាល់អល់ឡោះស៊ូហានវ៉ាតាឡាជាម្ចាស់នោះឡើយដល់យកទៅតាមបណ្ដាខុសតាមដល់ត្រឹមត្រឹមនៅក្នុងពាក្យកូរ៉ានពីព្រោះអល់ឡោះស៊ូហានវ៉ាតាឡាបានបញ្ជាក់នៅក្នុងពាក្យកូរ៉ានជាច្រើនអឺអល់ឡោះស៊ូហានវ៉ាតាឡាដែល خلق السماوات والارض في سته ايام ثم استوى على العرش អល់ឡោះជាម្ចាស់ដែលជាបង្កើតផែនដីនៅមេជាច្រើនជាន់ក្នុងរយៈពេល6ថ្ងៃក្រោយមកអល់ឡោះនៅលើអាស់ហើយយើងថាអល់ឡោះសម្បត្តិនៅគ្រប់ទីកន្លែងឬក៏អល់ឡោះអត់មានកន្លែងហើយអ្នកខ្លះនិយាយថាអល់ឡោះអត់នឹងនៅទីណាមិននៅលើមិននៅឆ្វេងឬស្ដាំនៅក្រោមអត់មានទេអញ្ចឹងមានន័យថាអញ្ចឹងចាំតែកន្លែងដែលយើងនិយាយវិញដែលជាមក្លោកនេះគឺត្រឹមត្រូវហ្នឹងក៏ប៉ុន្តែបើសិនជាអ្នកចង់មានន័យថាកន្លែងបរិស័ទថាអល់ឡោះសុបតលអត់នៅលើអាស់គឺពាក្យសម្ដីនេះគឺខុសបាទិលបិដាសសាត់មួយអំពីមីគីរបស់នប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ្សាឡាមនិងបណ្ដាសាឡាហ្វសាលីហ៍វត្តាបិតាប៊ីនដែលបាននាំមកដែលបានបញ្ជាក់ថាអល់ឡោះសុបហានវតាឡាម្ចាស់នៅលើអាស់វកានអារស៊ូហ៍អាឡាលម៉ាអរស្មោះអល់ឡោះយាងថាអរស្មោះណាបាឡាយាងប្រែថាអល់ឡោះសុំឡើនៅលើនៅលើទឹកនៅលើសមុទ្រចឹងយើងមើលតលេខរបស់ហ្នឹងដើម្បីយើងនិយាយស្រួលដើម្បីបញ្ជាក់ថាអល់ឡោះសុខាបាឡាម្ចាស់នៅឡើយហើយយើងរត់ឆ្លើយតបទៅលើអ្នកដែលថាអល់ឡោះសុខាបាឡាដល់គ្រប់ទីកន្លែងឬក៏អល់ឡោះឡាអត់មានកន្លែងអត់ដឹងនៅទីណាអាហ្នឹងមិនត្រឹមយើងមើលទៅលើហាឌីសរបស់នប៊ី sallallahu alaihi wasallam ចឹងយើងមើលនៅក្នុងហាឌីសរបស់អ៊ីបនុ មស្អូដក៏បាននិយាយថានប៊ី sallallahu alaihi wasallam បានបញ្ជាក់ថានប៊ីដែលនប៊ីសូថាហាឌីសមួយទៀតថានប៊ីអត់ដឹងមកពីសមុទ្ររបស់អល់ឡោះនប៊ីបានរៀបរាប់អំពីចម្ងាយគេហៅថាចម្ងាយផែនដីនឹងមេឃនេះគេមានចម្ងាយចឹងនប៊ីបានថារយៈពេល500សម500ឆ្នាំជាងមកលោកដីធំផែនដីធំមេឃធំហ្នឹងមហាធំទីបំផុតអញ្ចឹងមកលោកទី1គឺផែនដីយ៉ាងនេះបន្តមកគឺមេឃទុនយ៉ាវ៉ាសៃអមេឃទុនយ៉ាបន្តមកពីមេឃទុនយ៉ាទៅមេឃជាន់ទី2ហ្នឹងគឺទំហំវាប្រហែលចម្ងាយរបស់យើងប្រហែលថា500សម500ឆ្នាំទៀតធំឆ្ងាយពីចន្លោះបៃណាសម៉ាអ៊ីណាសម៉ា500រវាងចន្លោះពីមេឃមួយទៅមេឃមួយនោះគឺធ្វើដំណើរម៉ាស៊ីរ៉ូចម្ងាយ500ឆ្នាំចឹងបន្តពីមេឃទី7អល់ឡោះណាប៊ីបានបញ្ជាក់ថាបន្តពីមេឃទី7នេះគឺនៅទីនោះគឺគុរស៊ីវ៉ាស៊ីអ៍គុរស៊ីយុស-សមាវាតវ៉ល-អ៊ឺ
គុរស៊ីរបស់អល់ឡោះស៊ុបហានាហូវ៉តាឡាយើងហៅថាអាសនៈនៅលើដល់ហើយសិនបញ្ជាក់អំពីមកលោកដល់ខ្លួនយើងជាបំផុតចឹងយើងថាផែនដីធំមេឃធំគុរស៊ីរបស់អល់ឡោះស៊ុបហានាហូវ៉តាឡានោះធំជាមេឃធំជាផែនដីហើយបន្ទាប់ពីមេឃទី7ជាន់នោះគឺគុរស៊ីនៅលើនៅលើមេឃនេះគឺកាយបាយគុរស៊ីបាយថាល្អប៉ុន្តែយើងបាយថាអាសនៈអានិរមកសាតែតែចាំបញ្ជាក់ថាមកលោកគុរស៊ីនេះទៅខ្ញុំព្រះបានដូចជាបើយកដីហើយនឹងគុរស៊ីផែនដីហើយនឹងមេឃធំបើព្រះព្រៀបនឹងគុរស៊ីរបស់អល់ឡោះស៊ុបហានវតាឡានេះព្រះបានលើកកងមួយដែលយើងអស់ទៅលើផែនដីទូចចឹងបន្តពីនោះវហោកលគុរស៊ីគបហនេះបានបញ្ជាក់ថាបន្តពីគុរស៊ីនោះនៅមានសម្បត្តិអល់ឡោះមានទឹកដីទឹកនៅលើសមុទ្រអត់មានសមុទ្របាក់ម៉ាទឹកណា wa fawqa al-ma'i 'arshu ar-rahman ហើយនៅលើទឹកនោះទៀតហើយទឹកគឺ arsh របស់ Allah Subhanahu wa ta'ala ala su arsh ana ណា arsh ឡើយណានៅលើوالله فوق العرش نبي بعد الجيش ابن عباس رأيت ما ترمها الله هذا العرش هاي تها الله لنا الله لنا عيدا الله أدام لنا ونبي براب لن شمعت الله الله فوق العرش الله الرحمن على العرش استوى وهو طاهر فوق عباده أأمنتم من في السماء نعم جعلنا نلوي نلوي في السماء على السماء يسار ربنا على لمك من دخل مي من مين ك يعني بائن من الخلق حط بي مخلوق تقف بي بو الله سبحانه قد ترك مخلوق هنا تين دخل مي هذه هي بجاء أخي تعالى مخلوق رب الله سبحانه وتعالى نرحى خم خير تقف هنا أو يين ដឹងអំពីចំម្ចាស់ដែលជាអ្នកបង្កើតមកលោកទាំងអស់ទៅធំធេងប៉ុណ្ណាធំធេងមហាធំធេងប៉ុណ្ណាគឺយើងមិនអាចនឹកដល់បានយើងមិនអាចយកអាកលរបស់យើងទៅពិចារណាអំពីភាពធំធេងរបស់អស់សុខានុភាពអត់ដឹងនេះអញ្ចឹងយើងមានតែចាអ៊ីម៉ានជាអ្វីដែលអល់ឡោះសុខានុភាពអាឡាបានបញ្ជាក់នៅខ្លួនឯងនៅក្នុងពាក្យកូរ៉ានអំពីបណ្ដាសិបសិបដែលសម្ពូរណរបស់អល់ឡោះស៊ុបហានវតាឡាអំពីបណ្ដាអ្វអាលទង្វើរបស់អល់ឡោះស៊ុបហានវតាឡាយ៉ាផាលូម៉ាយ៉ាសាទ្រង់ធ្វើអ្វីដែលទ្រង់មានចេតនាចង់គឺយើងត្រូវតែអ៊ីម៉ានទៅលើជួយអំពីសិបសិបផ្សេងផ្សេងដែលអល់ឡោះស៊ុបហានវតាឡាបានបញ្ជាក់មកដោយមេត្តាប្រៀបធៀបឬក៏ពីបដូចអល់ឡោះស៊ុបហានវតាឡាជាមួយនឹងមក្លោបណ្ដាយ៉ាចិត្តទេមួយឆ្នាំទីគូរ៉ានអ្វីដែលហាឌីសនឹងបានលើកឡើងនេះបញ្ជាក់អំពីភាពធំធេងរបស់មក្លោករបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាណាហើយអរិសរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាគឺនៅលើទឹកហើយអល់ឡោះស៊ុបហានាឡាយ៉ាហ្វា عليه ឆៃអ៊ុនមីនអាម៉ាលីគុំបិទបាត់ណាអល់ឡោះស៊ុបហានាឡាមានអ្វីមកលាក់បាំងទ្រង់បានឡើងអំពីទង្វើរបស់អ្នកបើទោះបីជាទ្រង់ស្ថិតនៅលើអាវ៉ាសមហាពុទ្ធពុទ្ធលោកជាងសិបពុទ្ធសិបដល់មហាព
ពំពោះរបស់ Allah Subhanahu Wa Ta'ala ទីត្រង់ជាម្ចាស់ដែលយើងត្រូវលើកដំណើឲ្យស័ក្តិសមទៅនឹងឋានៈរបស់ Allah Subhanahu Wa Ta'ala ទៅពិតណានេះពីព្រោះ Allah Subhanahu Wa Ta'ala បានបញ្ជាក់ថាពួកអ្នកដែលបដិសេធនៅអ្វីដែល Allah Subhanahu Wa Ta'ala រៀបរាប់ដល់ខ្លួនឯងអំពីសិ្វាច្បាប់ Allah Subhanahu Wa Ta'ala ក្នុងគម្ពីរកូរ៉ានAllah bana kita wa ma qadara Allah haqq qadrihi wal ardu jami'an qabdathu yawm al qiyamah was samawati matwiyatun bi yaminihi subhanallahi amma yushrikun ceng banda puk nak dai musyrikin nak dai patisai chmuh Allah subhanahu wa ta'ala nak patisai kompi sifat-sifat Allah subhanahu wa ta'ala nak kena ko sifat kesempurnaan Allah subhanahu wa ta'ala bukti អត់នឹងនឹងការអត់មូលារបស់សុផានមុតឡាឲ្យស័កសមទៅនឹងឋានៈរបស់អល់ឡោះសុផានមុតឡាអកកដរិអកតាជីនឲ្យគិតប្របាត់ឲ្យស័កសមទៅនឹងឋានៈរបស់អល់ឡោះសុផានមុតឡាខណៈដែលវស្សមាវទកបវលអង្គជាមានកបដទូយមកយាមអល់ឡោះបានវិជ្ជាមកអាចារ្យថានៅថ្ងៃគេអាចថែនដៃទាំងមូលគឺក្នុងកណ្ដាប់ដៃរបស់អល់ឡោះសុផានមុតឡាណែធំមិនបានអល់ឡោះធំបណ្ដាយុវិចារយើងថាផែនដីធំបណ្ដាមេឃជាច្រើនជាន់ធំក៏ប៉ុន្តែមកលោកទាំងអស់នេះគឺនឹងនៅក្នុងកណ្ដាប់ដៃរបស់អល់ឡោះសុភានាហ៊ូវតាឡាអល់ឡោះវស្សមាវតុមតវីយាតុប៊ីអមីនមេឃជាច្រើនជាន់មេឃជាច្រើនជាន់ណែ7ជាន់អល់ឡោះសុភានាហ៊ូវតាឡាមូមតវីយាតុប៊ីអមីនមូដោយដៃស្ដាំរបស់ទូលោកលោកអង្គអាយ៉ាត់វ៉ាដាអាយ៉ាត់មានចិត្តយ៉ាងច្បាស់ថាអល់ឡោះសុបានរបស់ទ្រង់ម្ចាស់មហាធំធេងមតវីយ៉ាទុប៊ីយ៉ានីដោយដៃស្ដាំរបស់អល់ឡោះសុបានរបស់ទ្រង់បើមានពីមុននិយាយថាខ្លួនឯងបបោប្រែថាអល់ឡោះមានដៃស្ដាំវ៉ាប៊ីអាមូជាស៊ីម៉ាថាអល់ឡោះសុបានតាឡាមានសេរីវិញអល់ឡោះតាឡាមានដៃអល់ឡោះអត់ប្រាប់ណៃមិនជឿណៃអត់គោរពមិនឲ្យតម្លៃទៅលើបន្ទូលរបស់អល់ឡោះសុបហានតាឡាត្រង់ខ្លួនឯងទោះតែជាអ្នកប្រាប់ថាមកវិយាទុនមានត្រង់តើតែជាអ្នកប្រាប់មកថាត្រង់ជាអ្នកមូមេឃជាច្រើនជាន់ដល់ដៃស្ដាំរបស់យកតែប្រៀបធៀបទេដែលហៅថាដៃរបស់អល់ឡោះសុបហានតាឡាគឺអត់មានដូចដៃមកផ្លុកទេគុំបីបាយថាដូចأهل بدعة من المعتزلة والعشائرة والماتريدية لكن أهل خلون تحكي تترون أهل السنة دي كتابا نأي بوا براية دعي دعي تا الله دعي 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 مخلوق ناناقين حتى دعي دعي مخلوق يأمنها الله قال حتى دعي حتى دعي أنا كرا صفات ربا الله سبحانه جمبو كيمان خلاق أهل بوا براية يدن بيده biyanihi dai dai snam robak tru ajen khan tatha ta tha allah priep thi allah mok tu phai sai ba ba prab tha laysa kemislihi shay at do tu dai khao tha sifat robak allah subhanahu wa taala tu bai chi ne kha yang mai ta ko at do sifat mok lok dai kum phai anu yen nu ai dai mai chi anu mai yen dai yen gon chi ne kala ni ni prab ta mien kya penet lang mun tu da akita robak ni ដែលជាឥស្លាមទៅចំពោះអល់ឡោះសុបហានាហ៊ូវតាឡាគឺយើងគុំយកអាកីដាអះលីបិដា
អំពីមានជាមីដែលពួកគេចង់បដិសេធថាអន្នហ៊ូឡៃសាអាឡលអរស៊ីស្តាគេចង់បញ្ជាក់ថាអត់មានអល់ឡោះនៅអរស៊ីបដិសេធអល់ឡោះសុបហានអល់ឡោះនៅអរស៊ីពួកមករបស់គេចឹងអគីដាទាំងអស់នេះគឺជាអគីដាដែលប្រះចាស់អំពីអគីដាដែលត្រឹមត្រូវរបស់បណ្ដាសាឡាហ៍ស្វ័យអ៊ីម៉ាមអះម៉ាត់អះហំបាល់ជាមជ្ឈមណ្ឌលក្នុងចំណោមមជ្ឈមណ្ឌលអ៊ីម៉ានទាំងនេះក៏ដូចជាមជ្ឈមណ្ឌលសម្បូរអគីដារបស់ពួកគេទីតាមត្រូវទទួលយកអ្វីដែលអល់ឡោះសុបហានហូវតាឡាជាម្ចាស់បានរៀបរាប់ដោយខ្លួនឯងផ្ទាល់នៅក្នុងអ៊ីកូរ៉ាននិងអ្វីដែលរ៉ាស៊ូលុលឡោះសុលឡាហ៍បានប្រាប់នៅក្នុងបណ្ដាអាហ៊ីសរបស់រ៉ាស៊ូលុលឡោះសុលឡាហ៍ពួកគេទទួលស្គាល់ដោយអត់មានតារីកែប្រែអំពីអត្តន័យដើមរបស់វាឃើញឬក៏បដិសេធក្នុងម៉ាក់ណារបស់វាឬក៏ព្រៀបធៀបគឺអត់អញ្ចឹងនោះមិនពីមកវ៉ាសាហ្វាបេហ៊ីណាហ្វឡូអូអាឡាលីសានីរ៉ាស៊ូលីហ៊ីសឡឡោះអាលីវ៉ាសាឡាមយ៉ាលីគូប៊ីយ៉ាលីតើមកស័កសំទៅស៊ីហ្វាត់ស៊ីហ្វាត់របស់អល់ឡោះសុបហានាហូវ៉ាតាអាឡាគឺយើងត្រូវតែជឿអានោះគឺហើយកៃហ្វៀយើងនឹងមានយើងមិនអាចដឹងបានពីព្រោះអល់ឡោះសុបហានាហូវ៉ាអត់បានប្រាប់អំពីដំណឹងរបស់នោះយើងទៅដឹងយើងធ្វើមិនបានឃើញទេចឹងទេមួយស្នាមជីវិតបានចំណុចនេះគឺសង្កេតថាគូសានីត្រូវតែរៀនសូត្រដើម្បីបញ្ជាក់ថាតើអគីដារបស់អាហ៊ីសុណាទីវលជាម៉ាដែលទទួលស្គាល់ថាអល់ឡោះសុបហានាហូវ៉ាដែលទទួលយកអល់ឡោះសុបហានាហូវ៉ាម្ចាស់អរ-រ៉ាហ្មានអាលអារ៉ាស៊ីស្តាវ៉ាអល់ឡោះតាឡាលើអារ៉ាស៊ីប៊ីザទីមកザរបស់អល់ឡោះសុបហានាហូវ៉ាគឺយើងត្រូវតែទទួលស្គាល់លើកឡើងតែអាហ៊ីបិតាដែលពួកគេបដិសេធថាអ៊ីស្តាវ៉ាអ៊ីស្តាវ៉ាមុលកអល់កោះគ្រប់គ្រងអំណាចគឺខុសចេះសិបគ្រប់គ្រងសិបទៅវិញដំណើរយកតម្លៃហ្នឹងមានតែសិបរបស់មកឡូវហ៎អ៊ីស្តាវ៉ាអល់ឡោះបានគ្រប់គ្រងហើយអញ្ចឹងមានតែបើសិនណីគេរត់ទៅការឆ្លើយតបទៅណាបើប្រែថាអ៊ីស្តាវ៉ាណៃតោអ៊ីស្តាវ៉ាគេអ៊ីស្តាវ៉ាមកពីទៀតណាតើបណ្ដឹងអាណាចេញមួយហើយបានយើងទៅគ្រប់គ្រងចឹងវាស័ក្តិសមចំពោះអល់ឡោះសុបហានាហូវ៉ាតាណានេះស្ដាប់អរចឹងអល់ឡោះសុបហានាបានបញ្ជាក់ថាអល់ឡោះតាឡាអ៊ីស្តាវ៉ាចឹងនេះគឺជាអគីដាដែលយើងមិនអស់មានប្រកាសមានការពិចារណាឲ្យមករៀនសូត្រឲ្យបានច្បាស់លាស់អំពីអគីដាត្រឹមត្រូវរបស់អ៊ីស្លាមពីវិជ្ជាគឺយើងទាំងអស់គ្នាត្រូវតែទទួលស្គាល់នៅអ្វីដែរអល់ឡោះសុបហានាហូវ៉ាតាអាឡាជាម្ចាស់បានរៀបរាប់ក្នុងពាក្យកូរ៉ានអានឹងអ្វីដែលរ៉ាស៊ូលឡោះសុបឡោះអានឹងស្នាមបានបញ្ជាក់នៅក្នុងហាឌីសត្រឹមត្រូវគឺយើងត្រូវតែអ៊ីម៉ានត្រូវតែជឿហើយជឿវិញអំពីអគីដាដែលហូរចូលដោយអគីដាបិដាអល់ឡោះបានដាក់ទៅជាមីយ៉ាមុអ្ទាហ្ស៊ីឡាដែលវត្តអាសាអ៊ីរ៉ាអលម៉ាទូរីឌីយ៉ានៅក្នុងបាបអគីដានេះគឺពួកគេប្រជាពីមីគិតតាមអត្រមនៅយើងគំនិតថាអលអាសាអ៊ីរ៉ាវលម៉ាទូរីឌីយ៉ាគឺជាអហ៊ីសុណនីវលជាម៉ាក់នៅក្នុងបាបអគីដាគឺយើងត្រូវតែកាន់ចុះហើយនៅក្នុងបីថ្ងៃនេះគឺយើងមានព័ត៌មានផ្សាយក្នុងបងប្អូនរបស់យើងគឺថាម៉ាសាអល់យើងត្រូវតែកាន់ចុះទៅនឹងអគីដាអហ៊ីសុណនីវលជាម៉ាក់របស់អលអាសាអ៊ីរ៉ាវលម៉ាទូរីឌីយ៉ាមានផ្ទាំងأبو الحسن العشري كي إمام ربه
mazhab al-ashaqir sthat no le mi ti bok pe rjak pe 40 khnam no le mazhab al-mu'tazil ti mazhab la sasat no ni ni ki al-sunnah ka pantai alhamdulillah akhir chong krai ni chibut bok wat ti wat sbol to wat ban taubat ban kae prae khluon bok wat mok yok aqidah as-salaf as-salih robah imam ahmad bin hanbal dan tutus ko Allah subhanahu wa ta'ala ti mecah ni arsh tutus ko Allah subhanahu wa ta'ala mian sifat ជាច្រើន ដែល Allah Subhanahu Wa Ta'ala បានរៀបរាប់នៅក្នុងណៃក្នុងអំពី Quran អំពីសិបណៃសិបនូសូសិបផ្សេងផ្សេងដែលយើងរបស់នេះនឹងរៀបបន្តទៅក្នុងរឿងនេះចឹងអ្វីដែលចង់បញ្ជាក់ឡើងវិញថាយើងរបស់នេះទទួលស្គាល់ Allah Subhanahu Wa Ta'ala ជាម្ចាស់នៃ Arsh នេះគឺជាអ្វីដែលរបស់អំពី Quran និងសុណនៃនេះសម្រាប់ Allah Subhanahu Wa Ta'ala ហើយពាក្យដែលថាAllah minta tinta ho ol pit na tinta ho i ho pit ol anang lu khoen ke song sai chra chang len chang bok srai kalai nu ko tha yeung chang men ne tha na Allah ot men kalai chang men tha men chang ko bok srai ne ko so piak ni ni bongkop to lai atanei dai ot chbas loh rư ko piak dai bongkop to lai atanei dai dai mon trom ba ba pak ni sae tha Allah to lai lue arash khop mà trong cái này thì Allah ắt nên đặt lại đại wahid và thì hao tọt đôi mặc lốp từ anh ta qua ông tự can anh ấy tự can trên đây sẽ bắt đầu để sau khi mình lấy cái số mọi sai tật mình sẵn này sẽ chúng ta cùng Islam rồi mà như sang chơi ông bịa kinh doanh này thì nó là dùng vốn tập lòng của ông kinh doanh tâm trí chưa biết một việc gì cả đấy, phải chắc một tí từ người một là nhà bây giờ mình đang nói sắp vật, mình đang nói sắp vật sau này, giờ cho nên xin mạo một chút sai, để sau khi mình lấy lên này bỏ sai, lướt cái địa bàn thì hay với bạn kinh doanh thì với chị anh mình tên, sau đó mình sẽ chúng ta liên xô mặc miền tình đoàn tình tâm tình chọn mốc, hello biết là tôi phi vào thế giới, Assalamualaikum warahmatullahi wabarakatuh.